បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលាខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថារកឃើញបុគ្គលិករួមទាំងភ្ញៀវ11នាក់ឡង COVID-19 នៅនាការវើលហើយសម្រាប់អាជីវកម្មបណ្ដោះអាសន្នបាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ Like បាទ Subscribe និង Share ដើម្បីទទួលបានព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទរាជធានីភ្នំពេញនៅប្រឡប់ថ្ងៃទី1ខែមីនាឆ្នាំ2021នេះក្រុមហ៊ុន Nagawel LTD បានចេញសេចក្តីជូនដំណឹងមួយដល់សាធារណជនឲ្យបានជ្រាបថាកាស៊ីណូ Nagawel ដែលនៅមូលដ្ឋានរាជធានីភ្នំពេញបានសម្រេចផ្អាកដំណើរការអាជីវកម្មរបស់ខ្លួនជាបណ្ដោះអាសន្នដើម្បីឆ្លើយតបទៅនឹងការរាលដាលជំងឺ COVID-19 ចូលក្នុងសហគមន៍និងការរកឃើញចំនួន11ករណីនៅលើបុគ្គលិកនិងភ្ញៀវដែលចូលមកលេងនៅកាស៊ីណូនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រុមហ៊ុនឲ្យបានដឹងថាបុគ្គលិកក្រុមហ៊ុនប្រមាណជា 3,000 នាក់ត្រូវបានតេស្តសម្ណាក់រកជំងឺ COVID-19 ដោយក្នុងនោះក្រុមគ្រូពេទ្យនៃក្រសួងសុខាភិបាលបានបញ្ជាក់ថាបានរកឃើញអ្នកទុក COVID-19 ចំនួន11ករណីនៅលើបុគ្គលិកនិងភ្ញៀវទេសចរដូច្នេះក្នុងនាមក្រុមហ៊ុនធ្វើអាជីវកម្មប្រកបដោយទទួលខុសត្រូវក្រុមហ៊ុនស្ម័គ្រចិត្តផ្អាកអាជីវកម្មរបស់ខ្លួនជាបណ្ដោះអាសន្នដើម្បីពិនិត្យឲ្យបានម៉ត់ចត់បន្ថែមទៀតអំពីវិធានការនិងទប់ស្កាត់វិនិយោគនិងភ្ញៀវទាំងអស់ដែលមកកាន់ទីនេះក្រុមហ៊ុនបើកដំណើរការអាជីវកម្មវិញនៅក្រោយពីស្ថានភាពនិងវិធានការជំងឺ COVID-19 បានល្អប្រសើរព្រមទាំងនឹងពិគ្រោះជួបបាល់ជាមួយក្រសួងសុខាភិបាលផងដែរបាទឥឡូវនេះនៅ Nagawel បាទនៅរាជធានីភ្នំពេញបានអ្នកជំងឺបាទចូលទៅមានបាទឆ្លងឥឡូវនេះបាទផ្អាកដំណើរការមួយរយៈសិនបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។